ជ្រាបសួរអ្នកទាំងអស់គ្នាសូមជួយចុច follow ម្នាក់មួយផងអរគុណសូមជូនដំណឹងបន្ទាន់ក្រៅៗលោកទីសេហារដ្ឋមន្ត្រីការពារជាតិបាននិយាយថាបទឈប់បាញ់បន្ទាន់រវាងកម្ពុជានិងថៃនឹងចូលជាធរមានចាប់ពីម៉ោង 12 ថ្ងៃត្រង់ថ្ងៃទី 27 ខែធ្នូឆ្នាំ 2025 នេះលោកបាននិយាយថានៅក្នុងកិច្ចប្រជុំ GBC កម្ពុជានិងថៃបានធ្វើការបដិញ្ញាចិត្តអនុវត្តបទឈប់បាញ់បន្ទាន់នេះឲ្យបានពេញលេញក្នុងរយៈពេល 72 ម៉ោងហើយក្នុងរយៈពេលនេះនឹងអនុញ្ញាតឲ្យភាគីថៃមានលទ្ធភាពដោះលែងយោធិនកម្ពុជាចំនួន 18 រូបដែលត្រូវបានភាគីថៃឃុំឃាំងអស់រយៈពេល 151 ថ្ងៃមកហើយគិតត្រឹមថ្ងៃទី 27 ខែធ្នូនេះកម្ពុជានិងថៃបានឯកភាពគ្នាលើបទឈប់បាញ់ជាបន្ទាន់ដែលមានប្រសិទ្ធភាពចាប់ពីម៉ោង 12 ថ្ងៃត្រង់ទី 27 ខែធ្នូនេះដោយរាប់បញ្ចូលទាំងអាវុធគ្រប់ប្រភេទរួមទាំងការបញ្ឈប់ការវាយប្រហារលើជនស៊ីវិលឧបករណ៍និងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងគោលដៅយោធាទាំងអស់របស់ភាគីទាំងពីរនៅគ្រប់ករណីនិងគ្រប់តំបន់ភាគីទាំងពីរត្រូវជៀសវាងការបាញ់ប្រហារគ្នាដោយគ្មានការបង្កហេតុឬការរត់ទៅមុខឬការចល័តទ័ពទៅកាន់ទីតាំងឬកងទ័ពរបស់ភាគីម្ខាងទៀតកិច្ចព្រមព្រៀងនេះមិនត្រូវបំពានក្នុងកាលៈទេសៈណាមួយឡើយនេះបើយោងទៅតាមសេចក្តីថ្លែងការណ៍រួមដែលបានចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាសីហានិងសម្ភាគីថៃលោកណត្តភុន ណផានិចក្នុងកិច្ចប្រជុំពិសេសនៃគណៈកម្មាធិការព្រំដែនទូទៅ GBC នៅក្នុងព្រឹកនេះសេចក្តីថ្លែងការណ៍រួមបានបញ្ជាក់ថាភាគីទាំងពីរយល់ព្រមរក្សាទីតាំងកងទ័ពបច្ចុប្បន្នដោយមិនមានការផ្លាស់ទីឬបន្ថែមទៀតឡើយនិងមិនត្រូវមានការចល័តទ័ពរួមទាំងការល្បាតនៅទីតាំងតំបន់របស់ភាគីទាំងពីរនោះទេយោងតាមសេចក្តីព្រមព្រៀងនេះភាគីទាំងពីរយល់ព្រមអនុវត្តឲ្យជនស៊ីវិលដែលរស់នៅក្នុងតំបន់ព្រំដែនតែរងផលប៉ះពាល់អាចត្រឡប់ទៅផ្ទះវិញបានដោយគ្មានការរារាំងនិងប្រកបដោយសុវត្ថិភាពនិងសេចក្តីថ្លៃថ្នូរទៅកាន់ទីលំនៅឋាននិងការប្រកបរបរចិញ្ចឹមជីវិតជាធម្មតារបស់ពួកគេនៅក្នុងតំបន់ដែលស្ថិតនៅក្នុងទឹកដីរបស់ខ្លួនភាគីទាំងពីរក៏បានឯកភាពគ្នាជៀសវាងការចូលទៅក្នុងដែនអាកាសនិងទឹកដីឬទីតាំងរបស់ភាគីម្ខាងទៀតចាប់តាំងពីការឈប់បាញ់ចូលជាធរមានភាគីទាំងពីរយល់ព្រមជៀសវាងការសាងសង់ឬការពង្រីកលានដ្ឋានសម្ព័ន្ធយោធាឬកំផែងការពារហួសពីទឹកដីរបស់ខ្លួនភាគីទាំងពីរយល់ព្រមមិនប្រើប្រាស់កម្លាំងគ្រប់ប្រភេទប្រឆាំងនឹងជនស៊ីវិលនិងវត្ថុស៊ីវិលក្នុងគ្រប់កាលៈទេសៈទាំងអស់សេចក្តីថ្លែងការណ៍រួមបានបន្ថែមថាក្នុងស្មារតីនៃសេចក្តីថ្លែងការណ៍រួមនៃទីក្រុងកូឡាឡាំពួរចុះថ្ងៃទី 26 ខែតុលាឆ្នាំ 2025 ទាហានកម្ពុជាចំនួន 18 នាក់នឹងត្រូវបញ្ជូនត្រឡប់មកកម្ពុជាវិញបន្ទាប់ពីមានការបោះឈប់បាញ់ត្រូវបានអនុម័តយ៉ាងពេញលេញរយៈពេល 72 ម៉ោងក្រុមអ្នកអង្កេតការណ៍អាស៊ាន AOT ដើរតួនាទីយ៉ាងសំខាន់ក្នុងការតាមដានបទឈប់បាញ់នេះនិងការអនុវត្តដោយភាគីទាំងពីរទោះបីជាសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាភាគីទាំងពីរយល់ព្រមរក្សាការដាក់ពង្រាយកងទ័ពបច្ចុប្បន្នដោយមិនមានការផ្លាស់ទីបន្ថែមទៀតក៏ដោយក៏ប៉ុន្តែការវាស់វែងនិងការបោះបង្គោលព្រំដែននឹងនៅតែបន្តនេះបើតាមលោកទាសីហាដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានក្រោយពេលចុះហត្ថលេខាលើបទឈប់បាញ់គិតត្រឹមថ្ងៃទី 27 ខែធ្នូនេះមានរយៈពេល 21 ថ្ងៃហើយចាប់តាំងពីការប៉ះទង្គិចគ្នាដោយផ្ទុះឡើងវិញកាលពីថ្ងៃទី 7 ខែធ្នូចាប់តាំងពីពេលនេះមកជនស៊ីវិលកម្ពុជាត្រូវបានសម្លាប់ដោយការបាញ់ប្លង់របស់ថៃមានចំនួន 31 នាក់និងជិត 100 នាក់ផ្សេងទៀតបានរងរបួសព្រមទាំងប្រជាពលរដ្ឋជាង 65,000 នាក់ត្រូវបានផ្លាស់ទីលំនៅក្លាយជាជនភៀសសឹកសង្ឃឹមថាបទឈប់បាញ់លើកនេះនឹងទទួលបានជោគជ័យហើយសង្ឃឹមថាសង្គ្រាមនេះនឹងត្រូវបានបញ្ចប់ទាំងស្រុងទៅចុះក៏ប៉ុន្តែសូមមេត្តា72ម៉ោងហ្នឹងកុំជន់មីនអីលោកជិះបានជិះទៅកុំជន់មីនអីបាទអរគុណអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច like comment និង subscribe ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ